បាទជម្រាបសួរអស់លោកស្រីថ្ងៃនេះក្រុមហ៊ុន Active Investment របស់យើងខ្ញុំបានអភិវឌ្ឍនៅប្រព័ន្ធ parking ដ៏ឆ្លាតវៃដោយយើង pay តាមរយៈ online ហើយយើង operate ដោយខ្លួនឯងបាទឬក៏អ្នកបើកបរគាត់ចេញចូលដោយខ្លួនឯងដោយស្វ័យប្រវត្តិពេលដែលគាត់ចូលមកដល់គឺគាត់គ្រាន់តែ scan កាតឬក៏ចុចយក ticket ទៅពេលនោះបារះនឹងបើកហើយគាត់នឹងចូលទៅបាទតោះពេលគាត់ចូលទៅពេលដែលគាត់ចង់ចេញវិញគឺគាត់ងាយស្រួលណាស់គ្រាន់តែយកកាតហ្នឹងទៅ scan នៅលើ reader ទៅពេលនោះយើងនឹងឃើញចំនួនទឹកលុយដែលយើងបានចូលអស់ប្រមាណយើងនឹងធ្វើការបង់ដោយខ្លួនឯងស្វ័យប្រវត្តិនៅពេលដែលបង់ហើយនៅពេលដែល payment បានរួចរាល់100%ហើយពេលនោះបារះនឹងបើកដោយ automatic នៅពេលដែលជោគជ័យបាទចង់ឲ្យលោកស្រីឃើញហើយបាទអញ្ចឹង operate នៅពេលនេះគឺយើងពុំបានឆ្លងកាត់នៅអឺប្រព័ន្ធ app ឬក៏អីទេគឺថាយើងយកទូរស័ព្ទដៃរបស់យើងដែលមានអឺភ្ជាប់នៅប្រព័ន្ធបាគងដែលគ្រប់ទូរស័ព្ទដៃនៅក្នុងប្រជាជាតិចក្រកម្ពុជាយកមក scan គឺនឹងអាចធ្វើការចេញចូលប្រព័ន្ធ parking ដោយស្វ័យប្រវត្តិបាទប្រសិនបើអស់លោកស្រីត្រូវការប្រព័ន្ធ parking ដ៏ទំនើបនេះអស់លោកស្រីអាចទំនាក់ទំនងមកក្រុមហ៊ុន Active Investment របស់យើងខ្ញុំសូមអរគុណសូមជម្រាបលា។